តកតងជាមួយនឹងការប្រើទៅលើ command process ដែលយើងអាចដឹងថាពេលដែលយើងប្រើ command ហ្នឹងយើងវាបង្ហាញអីគេខ្លះអញ្ចឹងដំបូងយើងប្រើ command ps មកទៅលើកន្លែងហ្នឹងវានឹងបង្ហាញ process មួយចំនួនដែលយើងកំពុងតែ run ហើយឧទាហរណ៍មាន2នេះអញ្ចឹងយើងកំពុងតែ run ហើយតកតងជាមួយនឹងcommand process ហ្នឹងដែរគឺវាបង្ហាញអីដែលយើងកំពុងតែ run បច្ចុប្បន្នហ្នឹងអញ្ចឹងយើងតមកទៀតតកតងជាមួយនឹង command process តទៀតដែលយើងរកទៅលើ telnet តកតងជាមួយនឹងការរកទៅលើ process telnet ហ្នឹងយើងប្រើ ps .aux ហើយយើងប្រើអសញ្ញាបញ្ចូលមកហើយ group p ដាក់នេះមកយើងដាក់ telnet ហើយចុច enter អញ្ចឹងវានឹង show ហើយនេះកន្លែងហ្នឹង show telnet auto ដូចគ្នាណាគ្នាចឹងឥឡូវនេះចូលមកដល់ command មួយទៀតដែលយើងតើតមួយ command មួយទៀតគឺពាក្យថា top ដែលយើងអាចមើលទៅលើ display ដែលវាកំពុងតែ run នៅលើម៉ាស៊ីនរបស់យើងហ្នឹងទាំងអស់ទាំង CPU ឬក៏ RAM អីចឹងនេះចឹងកន្លែងហ្នឹងវានឹងបង្ហាញយើងទាំងអស់ទៅលើ CPU ហើយនឹងនេះមាននឹង RAM អីដែរហើយកន្លែងហ្នឹងបើសិនជាយើងចង់ close វាយើងចុចអក្សរ Q យ៉ាចេញបានហើយចូលមកដល់ command មួយទៀត pmap អាហ្នឹងយើងទៅរក memory នៅក្នុង process របស់យើងថាវានៅកន្លែងណាដាក់ p មក map អូខេនេះនឹង show ហើយយើងអាចមើលទៅតាមនឹងបានថានៅក្នុងណានេះអានេះអីដែលយើងប្រើវាហើយវា show ឲ្យយើងថានៅshow បែបម៉េចនៅក្នុងហ្នឹងហើយអូខេ clean មួយមកអូខេអញ្ចឹងតកតងមួយ command process ខ្ញុំមានបង្ហាញតែប៉ុណ្្នឹងឯងនៅ kill path ហើយនិង kill left process មួយទៀតតែហ្នឹងខ្ញុំអត់ច្បាស់ថាវាធ្វើមិនទៅលើចំណុចហ្នឹងឥឡូវយើងចូលមកដល់ command disk usage ដែលប្រើទៅលើការមើលទៅលើ RAM ឬក៏ CPU ហ្នឹងអញ្ចឹងដំបូងយើងវាយ command df.clear.h មកតកតងជាមួយនឹង command ហ្នឹងវា show ទៅលើ free space នៅក្នុង file system របស់យើងហ្នឹងថារបស់យើងហ្នឹងនៅសល់ space ប៉ុន្មានទៀតដើម្បីឬក៏ file អាចដាក់បញ្ចូលបានប៉ុន្មានទៀតសម្រាប់នៅក្នុង Linux របស់យើងហ្នឹងដែលប្រើដោយ CentOS ហ្នឹងហើយតកតងជាមួយនឹង command មួយទៀតគឺ df.i តកតងជាមួយនឹង command ហ្នឹងដែរគឺវាបង្ហាញទៅលើ inode នៅក្នុង move file system របស់យើងហ្នឹងដូចគ្នាហើយយើង clear មួយសិនមកអញ្ចឹងកន្លែងហ្នឹងអស់ហើយយើងចូលមកដល់ដល់នៅសល់មកទៀត command app this k .r ចឹងតកតងមួយ command ហ្នឹងដែរគឺ show ទៅលើ dash size and tab ចូលមកដល់ command មួយទៀត command du ដកមក ah ចឹងទៅលើ command ហ្នឹងវានឹង
display this use របស់យើងហ្នឹងនៅក្នុង homepage ដែល relate ពីមកពីណាអ្នកគ្នានេះវាចេញហើយអូខេហើយយើងនឹងចូលមកដល់មួយទៀត command DUSA ដែលហ្នឹងវា display total DSU ហ្នឹងដែលបច្ចុប្បន្នហ្នឹងនៅក្នុង system របស់យើងវា show តែឥឡូវហ្នឹងដែលយើងកំពុងតែប្រើហ្នឹងទេវាមាន show history យើងវាយមក DU clear មកសិន DU.SA នេះចំនួន 40k ចឹងចូលមកដល់កន្លែង this using ហ្នឹងអស់មានតែប៉ុណ្្នឹងអ្នកគ្នាដល់យើងចូលមកដល់ការប្រើ command ដើម្បីឲ្យវា show information របស់ CPU ចឹងទៅលើ command ហ្នឹងយើងធ្វើវាយពាក្យថា cat នេះមក process CPU info ចឹងកន្លែងហ្នឹងវានឹង show ហើយនេះអ្នកគ្នាខ្ញុំអត់ដឹងថានៅក្នុង file ហ្នឹងមានអីគេខ្លះនេះ size អានេះ address size ចំនួនមែនខ្ញុំ clear មកហើយបើយើងចង់ឃើញទៅលើ memory information របស់យើងប្រើពាក្យ cat ដូចគ្នាហើយវាយ process ដូចមិញហ្នឹងដែរហើយ memory info ចឹងកន្លែងហ្នឹងវានឹង show memory show the memory ព័ត៌មានរបស់ memory នៅក្នុងនឹងទាំងអស់ clear មួយហើយបើអ្នកគ្នាចង់ប្រើ command free វា show ទៅលើ memory ហើយនឹង sphere use យើងប្រើមួយទៀតនេះវា show total ឲ្យយើងហើយ free មែនអានេះយើងនឹង space ដែរអ្នកគ្នាហើយបើយើងប្រើទៅលើ command date វា show current date ហើយនឹង time នៅក្នុងថ្ងៃហ្នឹងចឹងទៅបើថងថ្ងៃហ្នឹងថ្ងៃទី27នឹងម៉ោងប៉ុន្មានគឺវា show ប្រាប់យើងទាំងអស់ថ្ងៃហ្នឹងថ្ងៃអីគឺ show ទាំងអស់ប្រើទៅលើ command color show ទៅលើអ្នកគ្នាមិននេះវា show មួយខែហ្នឹងshow ប្រតិទិនខែ2ហ្នឹងយ៉ាអូខេបើថាឥឡូវយើងកំពុងតែនៅថ្ងៃទី27ហ្នឹងឯងហើយ command up time ទៀតនឹងវា show ទៅលើ current up time ខ្ញុំវាយអូខេនេះអ្នកគ្នាអាចមើលបានជួនេះហើយទៅលើ command W វា show ទៅលើ display who is online ខ្ញុំអត់ដឹងថានឹងមានខ្ញុំមានបានស្គាល់ user ផ្សេងទៀតអត់ទេអូខេនេះមាននីតាទាំងអស់ដោយសារតែខ្ញុំបង្កើតតែឈ្មោះខ្ញុំទេចឹងយើងទៅលើ command មួយទៀតដែល command ចុងក្រោយគឺ uname.a uname ដាក់មក a មកអាហ្នឹង command ហ្នឹង show ទៅលើ channel information នេះគឺ show ហើយចឹងទៅលើវីដេអូលេងចំណុចទី4មានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាពីដើមរហូតដល់ចប់អរគុណ